បាលរបស់បរិស័ទទាំងក្នុងនិងក្រៅប្រទេសពុទ្ធបរិស័ទបានលើដំណឹងតតគ្នាជួនកាលក៏ផ្ញើថវិកាពីនេះខ្លះពីនោះខ្លះយកមកទំនុកបំរុងក្នុងចន្លោះនៃជផាត់ជាប្រចាំរហូតដោះស្រាយពី1ឆ្នាំទៅ1ឆ្នាំដោយមិនមានការអីភ័យព្រួយអ្វីទេដូច្នេះខ្ញុំកណាសូមប្រកែកដំណឹងលោកម្ចាស់ប៉ុណ្ណេះសូមលោកម្ចាស់ត្រង់ជ្រាបអរគុណព្រះគុណសូមអនុមោទនាចំពោះកុសលធម៌ទាំងឡាយដែលកើតឡើងដោយញាតិញោមជុំវិញនៅកន្លែងនេះក្នុងការឧបត្ថម្ភប្រសង់ទាំងអស់ក៏ដូចជាអស់លោកដែលនៅចិត្តឆ្ងាយក្តីដែលមានសទ្ធាក្នុងការឧបត្ថម្ភប្រសង់ដែលលោកមកស្នាក់រៀននិងត្រួតត្រងនៅវិន័យនៅក្នុងវត្តនេះឃើញថាឲ្យខ្វះខាតនោះមិនជាខ្វះខាតអីទេគឺជាកណានៅកន្លែងនេះគឺថាចិត្តបានឲ្យសបោហោហៀនោះក៏មិនសបោដែរគឺថាមកអាចនឹងរស់នៅសម្រាប់ប្រតិបត្តិនៅព្រះវិន័យនឹងការប្រតិបត្តិធម៌បានតាមអធិស្ឋានរបស់ព្រះអង្គមួយមួយដូច្នេះក៏សូមអរគុណដែរចំពោះការយល់នេះជាបន្តទៅទៀតគឺមកទៀតក៏សូមបន្តមួយចំនួនទៅទៀតទៅដល់អស់លោកដែលជាគណៈកម្មការវត្តដែលមានមុខនៅក្នុងទីនេះដែរគឺជាសំណួរនេះគឺចង់ថាសូមសួរថាមួយរយៈកាលកន្លងមកតាំងពីការកើតវត្តនេះក្តីរហូតដល់ឥឡូវនេះក្តីទៅតាមចំនួនប្រសងដែលព្រះអង្គចាក់គ្រូជាចៅអធិការលោកមានពុទ្ធកាគឺថាចំនួនច្រើនដូច្នេះក្នុងការដោះស្រាយគម្រោងសម្រាប់ប្រសងហ្នឹងតើអស់លោកអង្គចាស់ជាគណៈកម្មការក្នុងការឧបត្ថម្ភសង្ឃផ្នែកគម្រោងហ្នឹងតើជួបប្រទេសក្នុងការលំបាកប៉ុណ្ណាដែរឬក៏ចេះតែដោះស្រាយបានស្រួលទៅបើប្រសងលោកច្រើនណាស់ហ្នឹងតាមអាស្មាទៀតចង់ឲ្យញោមធ្វើជាការអធិប្បាយសង្ខេបខ្លះក្នុងការរៀបចំទុកដាក់ឲ្យប្រសងលោកគង់នៅបានក្នុងការសិក្សានិងទទួលនៅផ្នែកវិន័យនេះព្រោះសូមអញ្ជើញសូមអរព្រគុណចំពោះព្រះគ្រូបានសួរអំពីការកសាងតើមានជួបការលំបាកអ្វីខ្លះដូចជាមានការកសាងកុដិសាលាជាដើមដែលប្រសងច្រើនអញ្ចឹងនោះដូច្នេះសូមជួយគណៈកម្មការរៀបរាប់មកប្រគេនព្រះអង្គណាជាបន្តក្នុងនាមខ្ញុំករណីខ្ញុំបាទជាគណៈកម្មការធ្វើការបម្រើនៅក្នុងវត្តកច្ចបវរពតនេះក៏សូមជម្រាបប្រគេនក៏ដូចជាជូនជាតំណាងដល់ប្រគុណចាស់និងសពរស់សុជនទាំងអស់ដែលជាធម្មមិកជនអ្នកស្រឡាញ់នៅក្នុងវិស័យនៃពុទ្ធសាសនានេះសូមឲ្យបានជ្រាបថាកាលដែលប្រព្រឹត្តទៅនៅក្នុងវត្តកច្ចបមរពតនេះនឹងមានការលំបាកយ៉ាងណាទាំងព្រះសង្ឃក៏ច្រើនអញ្ចឹងមានការលំបាកទាំងចង្ហាន់ព្រះសង្ឃជានិច្ចភ័ត្រប្រចាំថ្ងៃនោះក៏មានការលំបាក
នឹងគួរចាប់អារម្មណ៍គួរឆ្ងល់ទៅណានឹងឲ្យគួរឆ្ងល់ហើយទី2ចំពោះទីសេនាសនៈសម្រាប់ព្រះសង្ឃក៏យើងត្រូវកសាងឲ្យបានគ្រប់ដើម្បីព្រះសង្ឃគង់នៅដែរអញ្ចឹងមានការលំបាកក្នុងការដោះស្រាយនៅបញ្ហានេះអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំករុណាខ្ញុំបាទក៏សូមលើកយកអំពីការប្រព្រឹត្តទៅដែលមានភាពរលូនដើម្បីដោះស្រាយឲ្យព្រះសង្ឃគង់នៅបានស្រួលទាំងឆាន់នៅនិច្ចគាត់នៅក៏មានការខ្វះខាតគឺដោយអាស្រ័យពុទ្ធបរិស័ទនិងព្រះសង្ឃរួមផ្សំទេណារួមផ្សំទាំងពុទ្ធបរិស័ទនិងព្រះសង្ឃទី1គឺយល់ឃើញថាព្រះសង្ឃបានសិក្សានៅព្រះធម៌វិន័យទៅតាមពុទ្ធដីកានៃព្រះធម្មនុភាសិក្សានៅគម្ពីរវិត្រាយ3ដកបានដឹងច្បាស់អំពីពុទ្ធវចនៈរបស់ព្រះធម្មនុភាដែលព្រះអង្គបានប្រដិស្ថានទុកសម្រាប់សត្វលោកដែលមាននៅក្នុងសង្សារវដ្តនឹងនៅក្នុងបច្ចុប្បន្ននេះព្រះអង្គបានប្រដិស្ថានទុកសម្រាប់ឲ្យសត្វលោកសិក្សាឆ្វេងយល់ហើយព្រះអង្គបានសិក្សាឆ្វេងយល់អំពីធម៌វិន័យនេះហើយក៏បានផ្សព្វផ្សាយដល់ពុទ្ធបរិស័ទឲ្យយល់ឲ្យដឹងអំពីការពិតនៃជីវិតដែលយើងកំពុងត្រាច់ចរទៅនៅក្នុងវិលវដ្តសង្សារនេះយ៉ាងណាឲ្យដឹងអំពីសច្ចធម៌ដូច្នេះហើយពុទ្ធបរិស័ទក៏បានជ្រាបច្បាស់អំពីការពិតនៃជីវិតដែលកំពុងរស់នៅនេះដូច្នេះហើយពុទ្ធបរិស័ទក៏មានសទ្ធាជឿជាក់សទ្ធាជឿជាក់ទៅលើពុទ្ធិការបស់ព្រះធម្មនុភាដែលព្រះអង្គបានសម្ដែងជឿជាក់ទៅលើកម្មនិងផលជឿបុណ្យជឿបាបហើយឃើញថាព្រះសង្ឃដែលគង់នៅក្នុងវត្តកច្ចបបរពតទាំងមូលនេះគឺជាបញ្ញខេតដ៏ប្រសើរជាស្រែបុណ្យដ៏មានជីជាតិលោកហើយពុទ្ធបរិស័ទក៏កាន់តែមានសទ្ធាជ្រះថ្លាផលផុសនឹងត្រាប់សម្បត្តិមិនមានច្រើនប៉ុន្មានទេក៏ប៉ុន្តែសទ្ធាការជឿជាក់គឺមានច្រើនសទ្ធាគឺមានច្រើនលោះហើយនឹងឲ្យចេះលៃលោករបស់ដែលមិនមានតម្លៃធនធានទាំងអស់ដែលមិនមានក្លឹមសារនឹងលៃលោកមកកសាងទំនុកបម្រុងនៅក្នុងវិស័យពុទ្ធសាសនាជាពិសេសគឺវត្តភ្នំបណ្ដាលនេះឯងទាំងការកសាងកូនក៏ដូចជានិច្ចគាត់ក៏ប៉ុន្តែមិនមែនតែពុទ្ធបរិស័ទចំណោះជើងវត្តក្នុងបណ្ដាលនេះទេគឺមានការជួយជ្រោមជ្រែងអំពីសប្បុរសជនដែលនៅក្រៅប្រទេសដែលត្រូវជាញាតិជាមិត្តជាបងជាប្អូននឹងឲ្យបានតាកតួងដឹងថាវត្តនេះគឺព្រះសង្ឃកាន់ធម៌វិន័យទៅតាមគោលការណ៍របស់ព្រះធម្មនុភាដែលព្រះអង្គបានបញ្ញត្តិទុកដ៏ត្រឹមត្រង់មិនលើសមិនខ្វះយ៉ាងនេះហើយម្យ៉ាងទៀតចំពោះសីលវតីទេណាសីលវតីអ្នកម្ដាយដែលមករស់នៅបំពេញនៅព្រហ្មចារ្យធម៌នេះក៏សុទ្ធតែជាអ្នកកាន់ធម៌វិន័យត្រឹមត្រូវល្អដែរគឺមិនមែនមកនៅដើម្បីក្រេបជញ្ជក់យកផលប្រយោជន៍អំពីវត្តសម្រាប់ខ្លួននោះក៏ទេដែរគឺមកស្នាក់អាស្រ័យនេះដើម្បីសិក្សាឆ្វេងយល់ដើម្បីឲ្យមានបញ្ញារួចផុតចាកទុកតែប៉ុណ្ណោះមូលហេតុនេះហើយទើបនៅក្នុងទីវត្តភ្នំបណ្ដាលនេះ
មានការប្រព្រឹត្តទៅយ៉ាងរលូនយ៉ាងដូច្នេះសូមព្រះករុណាជ្រាបសូមអនុមោទនីអាទុសាទុអឺគណៈសមាភិបក្នុងការនេះសូមថ្លែងអំណរគុណចំពោះអស់លោកចាព្រមទាំងគណៈកម្មការវត្តដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីប្រស័យតេតួងអឺជាមួយព្រះសង្ឃក្តីជាមួយញោមជាអ្នកឧបត្ថម្ភនៅក្នុងវត្តទាំងអស់នេះក្តីជាមួយចាស់គ្រូជាអ្នកបង្រៀនផ្នែកវិន័យបលែងនេះក្តីហើយនឹងព្រះអង្គដែលជាចាស់គ្រូជាចៅពិការនេះក្តីក្នុងកណ្ដាលសុំអរគុណចំពោះព្រះអង្គគ្រប់គ្រប់រូបដែលចំណាយពេលវេលាក្នុងការប្រស័យតាក់ទងនេះហើយក៏ក្នុងកណ្ដាលក៏បញ្ចប់តែត្រឹមនេះប៉ុន្តែមុនបញ្ចប់នេះក៏សូមចង់បញ្ជាក់ពីគេហៅថាចិត្តទឹកចិត្តមួយដែលយល់ថាការមករស់នៅកន្លែងនេះក្រោមការដឹកនាំរបស់ចាស់គ្រូដែលលោកគ្រូបង្រៀននៅក្នុងថ្នាក់ដីហាក់ដូចជាជួយគេថាជួយជីវិតចោវិចោដែលនៅជុំវិញខ្លួនដើម្បីដើរទៅកុំឲ្យវាទើសបលាអនិច្ចមានន័យថាអបັດទាំងពួងដែលសាមណេរជាភិក្ខុបួសហើយនេះគឺត្រូវប្រកាន់យកនៅត្រង់កន្លែងនឹងឲ្យបានព្រោះកណាតាំងខ្លួនថាធ្វើជាភិក្ខុសង្ឃហើយយើងត្រូវប្រកាន់នៅកិច្ចទាំងនោះឲ្យបាននេះតាមកណាដែលក្នុងចិត្តខ្លួនឯងដែលមកនៅកន្លែងទីនេះគឺមានការសប្បាយរីករាយក្នុងការដឹកនាំរបស់ព្រះអង្គតែនៅចន្លោះចំណុចមួយទៀតដែលខ្ញុំគិតថាមានតាន់បានឬព្រះអង្គមានពុទ្ធការនៅណាក្នុងផ្នែកដឹកនាំសង្ឃក្តីខាងគណៈកម្មការក្តីខាងលោកយាយជាអ្នកឧបត្ថម្ភដែលតាមមានទំនាក់ទំនងថាប្រព័ន្ធក្នុងការដឹកនាំកន្លែងនេះព្រះអង្គរៀបចំយ៉ាងណាដែរបានជាកន្លែងនេះអាចមានដំណើររលូនរហូតមកទល់ពេលនេះណាសូមព្រះអង្គនៅមុននឹងធ្វើការអធិប្បាយចំពោះបញ្ហានៃការដឹកនាំណាសូមមុនណាសូមអរគុណហើយក៏សូមប្រគេននិងជម្រាបជូនញាតិញោមដែរដោយព្រះអង្គបានសាកសួរហើយថាការដឹកនាំនៅក្នុងទីនេះព្រះសង្ឃក៏មានចំនួនច្រើនព្រះអង្គហើយដូនជីក៏មានចំនួនច្រើនអ្នកណាហើយប្រសង់ទៅនៅក្នុងវសានេះ83ព្រះអង្គណាហើយញាតិញោម65អ្នកណាគាត់ណាដូនជីអញ្ចឹងប្រសង់នឹងដូនជីនេះវាជាង100អ្នកទៅហើយហើយសម្រាប់តែគណៈកម្មការនៅតាមភូមិដែលជាអ្នកបម្រើការគ្នាក្នុងវត្តទៅទៀតយ៉ាងច្រើនយ៉ាងច្រើនអ្នកហើយដូច្នេះធម្មតាគ្នាច្រើនវាអធិស្ឋានក៏ផ្សេងគ្នាចិត្តគំនិតក៏ផ្សេងគ្នាមកពីផ្ទះសំបែងរៀងៗខ្លួនទម្លាប់រៀងខ្លួនហើយប្រសង់ក៏ដូចគ្នាមិនមែនស្រាប់តែមកកូនស្រុកនៅជុំវិញនេះទេមកអំពីខេត្តក្រុងផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាយើងនេះណានិមន្តមកសិក្សាជាច្រើនអញ្ចឹងទៅបានជាក្នុងការដឹកនាំហ្នឹងព្រះអង្គសាកសួរហ្នឹងពិតជាត្រឹមត្រូវហើយធម្មតាមិនអាចតែមួយអង្គឯងឬតែម្នាក់ឯងអាចគ្រប់គ្រងអាចដឹកនាំមនុស្សរាប់រយនាក់បានទេ
ណាគឺដោយក្នុងការដឹកនាំរបស់ខ្ញុំកណ្ណាតាំងពីឆ្នាំ2001មកគឺបានរៀបចំរចនាសម្ព័ន្ធផ្នែកខាងប្រសង់ណាជាដំបូងហ្នឹងគឺបានរៀបចំចាត់ចែងទៅតាមរបៀបនៃព្រះវិន័យដែលសម័យពុទ្ធកាលដែលព្រះអង្គគង់នៅមានការគ្រប់គ្រងទីមួយនីមួយដូចជាទទួលខុសត្រូវគ្រប់ផ្នែកទាំងអស់ដែលជាផ្នែកសម្រួលការងារដល់សង្ឃដែលមកគង់នៅតាមរចនាសម្ព័ន្ធរបស់ថ្នាក់ដឹកនាំដែលមន្ត្រីសង្ឃលោកបានរៀបចំគឺមានបច្ចាវតិការមួយមានគ្រូសូត្រស្ដាំមួយគ្រូសូត្រឆ្វេងមួយសម្រាប់ដឹកនាំគ្រប់គ្រងក្នុងវត្តទាំងមូលសម្រាប់ភិក្ខុសាមណេរដែលមកគង់នៅនោះហើយដូចនេះខ្ញុំកណាបានជ្រើសរើសបន្ថែមទៀតដើម្បីសម្រួលការងារហ្នឹងកាន់តែច្រើនគឺមានព្រះអង្គគ្រូសូត្រស្ដាំមានព្រះអង្គគ្រូសូត្រឆ្វេងដែលលោកទទួលការងារហ្នឹងហើយប៉ុន្តែលោកមានការងារបន្តពីខ្ញុំកណាទៀតដែលលោកត្រូវការមើលការខុសត្រូវដូចជាព្រះអង្គគ្រូសូត្រនេះលោកមានតួនាទីជាគ្រូសូត្រផងជាផតទេសសកផងគឺមួយផ្នែកហើយគ្រូសូត្រស្ដាំមានតួនាទីជាគ្រូសូត្រផងជាប្រធានអនាម័យមើលការស្អាតស្អំសម្អាតវត្តអារាមផងណាហើយមានភិក្ខុមួយអង្គទៀតដែលលោកប្រសាចាស់ហើយបានសិក្សារៀនសូត្រចេះគណីបានច្រើនគ្រាន់ណាអាចទទួលខុសត្រូវក្នុងការជាប្រធានសេនាសនៈសង្ឃណាហើយមួយអង្គទៀតខុមួយអង្គទៀតក៏លោកមានសិទ្ធិមានតួនាទីក្នុងការជាសម្ដាប់ធ្នាប់មើលរបៀបរបបប្រសង់គង់នៅអញ្ចឹងសរុបទៅគ្រាន់តែការកៈសង្ឃរួមទាំងគ្រូសូត្រហ្នឹងទាំងអស់4អង្គបន្តពីនឹងទៀតសម្រាប់មើលការខុសត្រូវដូចជាផ្នែកសេនាសនៈមួយអង្គទទួលខុសត្រូវគឺពិខុអង្គណាលោកមកគង់នៅអញ្ចឹងពិខុអង្គនោះលោកបានទទួលសម្មតិអំពីសង្ឃដែលសង្ឃប្រគល់សិទ្ធិឲ្យលោកជាអ្នកចែកសេនាសនៈដល់សង្ឃអញ្ចឹងលោកមានសិទ្ធិចែកឲ្យពិខុសាមណេរអង្គនោះគង់នៅណាមិនអញ្ចឹងជាសម្រួលការងារដល់ខ្ញុំកណ្ណាមិនបាក់ខ្ញុំកណ្ណាទៅទៅចែកគាត់ប្រគេនលោកទេដូចជាញាតិញោមត្រូវការនិមន្តលោកទៅទទួលផាន់បន់នៅតាមភូមិឬទៅសូត្រមន្តទៅអីណាគឺព្រះអង្គផាត់ទេជាអ្នកចាត់ចែងប្រសង់ភិក្ខុសាមណេរអង្គណាដែលអាចនិមន្តទៅបានអញ្ចឹងលោកអ្នកទទួលហើយញោមគាត់មកទុកមកពាក់តូនជាមួយលោកណាហើយផ្នែកអនាម័យគឺមើលប្រសង់ផ្នែកអនាម័យនោះផ្នែកសម្ដាប់ធ្នាប់ក៏មើលប្រសង់ផ្នែកសម្ដាប់ធ្នាប់ទៅហើយខ្ញុំកណ្ណានឹងក៏ចាំប្រជុំនឹងការរកសង្ឃជាមួយគ្រូសូត្រនឹងកែលម្អតម្រូវយ៉ាងណាឲ្យបានត្រឹមត្រូវទៅតាមធម៌ទៅតាមវិន័យហើយនឹងពង្រឹងតាមផ្នែកនីមួយនីមួយហើយក្នុងនោះទៀតក៏មានផ្នែកសិក្សាដតីទៀតគឺជ្រើសរើសគ្រូសម្រាប់បង្រៀនមាន3អង្គអីចឹងទៅក្នុងមួយឆ្នាំមួយឆ្នាំបន្ថែមពីលើនឹងទៅទៀតចឹងទៅឃើញថាសម្រាប់អ្នកជំនួយការនិងថ្នាក់ដឹកនាំក៏មានជំនួយច្រើនសម្រាប់ដឹកនាំសំសិក្សារៀនសូត្រក៏ដូចជាការរស់នៅជាប្រចាំថ្ងៃតាមគ្រប់ផ្នែកទាំងអស់ដែលមានការប្រព្រឹត្តទៅហើយនឹងកិច្ចការងារអ្វីៗក៏តែងតែខ្ញុំកណានឹងប្រជុំហើយនឹងវិភាសារូបភាពរីចម្រើននឹងចំណុចសោយយ៉ាងណាយ៉ាងណានឹងកែលម្អបដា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 ណាពីមួយឆ្នាំទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំ
ដើម្បីស្វែងរកការរីកចម្រើននិងភាពត្រឹមត្រូវទៅតាមធម៌វិន័យរបស់ព្រះដ៏មានព្រះភិយណាអញ្ចឹងគឺការដឹកនាំរចនាសម្ព័ន្ធនឹងដូចខ្ញុំកណាបានប្រកែអញ្ចឹងគឺមានប្រធានសេនាសនៈមានប្រធានសណ្ដាប់ធ្នាប់មានផលទេសកៈមានអនាម័យក្នុងការគ្រប់គ្រងដឹកនាំណាហើយមានគ្រូសូត្រឆ្វេងស្ដាំសម្រាប់ដឹកនាំជំនួសខ្ញុំកណាហើយបានមើលការងារជាប្រចាំថ្ងៃណាខ្ញុំកណាក៏កណ្ដាប្រកែងត្រុសត្រុសប៉ុណ្ណឹងជាកិច្ចប្រចាំថ្ងៃដែលប្រព្រឹត្តទៅជាប្រកបដែរសូមប្រកែងប៉ុណ្ណឹងជាខ្ញុំកណ្ដាសូមថ្លែងអរគុណដែរចំពោះបងចាស់គ្រូដែលជាចៅការវត្តដែលមាននេះនៅលោកបានប្រកាសអធិប្បាយយល់ផ្នែកដឹកនាំនៅក្នុងវត្តនេះក៏ដូចជាការដឹកនាំដល់ប្រសំដែលរស់នៅក្នុងកន្លែងនេះហើយប្រកាន់នៅរបបមួយគឺរស់នៅក្រោមវិន័យដ៏សុខស្រួលទៅតាមពុទ្ធបញ្ញត្តិរបស់យើងនេះគឺថាមានក្នុងគណៈមានការធ្វើធ្វើពីខាងនិយាយម្ដងហើយម្ដងទៀតគឺសប្បាយរីករាយដែលបានរស់នៅក្រោមការដឹកនាំរបស់ព្រះអង្គនេះក្នុងក្រុមទីជប់នេះក៏សូមថ្វាយនូវពពរជូនព្រះអង្គពួកញោមញាតិទាំងអស់នៅទីនេះក្តីញោមជាអ្នកគណៈកម្មការវត្តដែលជាឧបត្ថម្ភនៅវត្តនេះក្តីក៏សូមជួបប្រទេសនៅបញ្សល់ដែលកើតឡើងដោយចិត្តសទ្ធាគ្រប់អង្គនឹងការជួយដឹកនាំប្រសងក្តីសក្តីលោកយាយដែលជាអ្នកកម្មសិលនៅទីក្តីដើម្បីឲ្យឆ្លងទៅដល់ទី1ដែលជាទីសុខសាន្តក្នុងចិត្តដែលយើងខ្ញុំទាំងអស់គ្នាខំស្វែងរកគឺមិនមានស្អីទេគឺស្វែងរកតែសេចក្តីសុខប៉ុន្តែនេះគឺថាការដឹកនាំរបស់ព្រះអង្គនៅកន្លែងនេះគឺបរិបូរទៅដោយភាពសុខសាន្តក្នុងចិត្តដោយពិតប្រាកដមែនសូមអរលោកលោកយល់ការព្រមទាំងពុទ្ធបរិស័ទនៅអនុមោទនានៅកសលផលដល់សលផលបានដល់ព្រះអង្គចាស់គ្រូលោកបានខិតខំអស់រយៈពេលដ៏យូរមកហើយនេះតាំងពីគ្រូខាងដើមរហូតដល់ព្រះអង្គទៀតក៏នៅតែបន្តនៅការដឹកនាំបែបនេះរហូតមកដល់ពេលនេះហើយក៏សូមឲ្យការដឹកនាំបែបនេះមានជាបន្តរហូតតរៀងទៅនៅព្រះអង្គណាពុទ្ធេយោខលិតាតោសោពន្ធោ ហមតោតមមា